ហើយបន្តមកនេះឈ្មោះដែលបងធ្វើឲ្យបងកូពីចូលខ្លះហ្នឹងណាបងអាចរើសមួយណាបានដែរនេះឈ្មោះហ្នឹងសួស្តីបងនេះខ្ញុំមកប្រើពីរបៀបប្រើប្រាស់ម៉ាស៊ីនប៉ាបងតែគាត់ទិញទៅនេះកន្លែងជើងតម្រប៉ាក់របស់វាអានេះពីយើងដាក់កនទៅយើងចុចចូលអញ្ចឹងបងហើយកលៈខាងក្រៅនេះពីយើងដាក់ចេញចូលយើងលុបដៃចាប់ទាញចេញអញ្ចឹងមកដកចេញមកបានបងនេះបងមើលពួកយើងរៀបចំខ្លួននេះបងក៏ដាក់ចូលអញ្ចឹងមកតែនៅពេលដែលយើងដកចេញវិញបងក៏លុបដៃអញ្ចឹងមកនេះទុកសិនទៅមកដកមកបានបងអានោះជើងប៉ាក់របស់វាហើយការដាក់ត្រល់ដាក់សោះkiaអីបងអាចមើលនេះបានយើងលុបដៃចុចចឹងមកបងឃើញអត់អាជាន់នេះគឺវាបើកឡើងហើយបងបាននិយាយចឹងថ្ងៃបកអាវហើយការត្រល់របស់វាបងមើលបងត្រូវចាំណាតើវាគឺខ្សែអំបោះបងដាក់មកខាងនឹងរហូតនៅខាងឆ្វេងខ្សែអំបោះបងមើលតាមរូបរបស់វានេះក៏បានដែរបងដាក់ចឹងមកឲ្យចាប់ទីខ្សែចឹងរហូតមកចាប់ទីចឹងមកតែយួនមួយនេះគឺឡានេះបងឲ្យចំណាំបងពេលយើងតាក់បោះទៅគឺបោះចូលឆ្លោះដៃញ៉ាំបងអាចយល់បានទៀតក្រំជន់ឲ្យបោះនឹងរត់ចូលដៃអត់ឃើញអត់នេះទៅវារត់ចូលក្រំដៃហ្នឹងហើយចូលឆ្លោះដៃហ្នឹងតែយើងទៅអំបោះចូលឆ្លោះដៃហ្នឹងអាហ្នឹងក៏យើងប៉ាក់ទៅវាអត់ស្រួលទេបងហើយស្ទះជួវានេះបងគ្រាន់តែសើបវាចូលចឹងមកបានគ្រាន់សើបវាចូលហើយសកត់មកសកត់វាចឹងមកបានហើយខាងក្រោយនេះកន្លែងកុងតាក់បើករបស់វាហើយនេះកន្លែងយើងជើងយើងដក USB ឬក៏ flash ដើម្បី copy ឈ្មោះចូលក្នុងម៉ាស៊ីនណាបងនៅពេលដែលវាលោតសញ្ញាគ្រីសបងក្រោយចុចសញ្ញាគ្រីសមួយមកអានេះគឺកងវាដល់អូតូបងអានេះខ្លះដែលយើងត្រូវដោតដើម្បីយកគ្រប់ពីយកឈ្មោះយកមកចូលក្នុងម៉ាស៊ីនពេលបងដោតខ្លះចូលហើយនេះបងចុចលើមីនុយនេះមួយហើយចុចលើ Sport នេះហើយបន្តមកនេះឈ្មោះដែលបងធ្វើឲ្យបង copy ចូលខ្លះហ្នឹងណាបងអាចរើសមួយណាបានដែរនេះឈ្មោះដែលបងត្រូវប៉ាបងចុចមួយមកហើយបងចុចគ្រីសតោះមកបងចុចខ្វែងដើម្បីចេញមកវិញដើម្បីទៅរកឈ្មោះដែលយើង copy ពីខ្លះចូលក្នុងម៉ាស៊ីននេះបងចុចលើនេះបងនេះស្ពតមានសញ្ញាព្រួយនេះបងចុចមកយើងឃើញនេះឈ្មោះយើងដែលយើង copy ពីខ្លះមកនេះអាហ្នឹងបងក៏ចុចលើឈ្មោះហ្នឹងមួយមកឃើញអត់វាឡើងលើកន្លែងហ្នឹងគឺយើងអាចប្រើវាបានហើយបងតមកនេះបងចុចលើនេះរូបនេះមានខ្មៅដៃនេះបងចុចវាមួយមកអានេះយើងអាចសេរីឆ្វេងស្ដាំបានបងហើយករណីបងចង់ប្រើកងទូចកងធំបងអាចចុចដូរកងនៅលើនេះបាននេះកងធំនេះកងទូចបន្តមកដើម្បីយើងទឹកប៉ាក់យើងចុចលើនេះមកនេះបង enter នេះអាហ្នឹងយើងចុច start ទៅគឺយើងអាចប៉ាក់បានហើយបងតែឥឡូវខ្ញុំអត់ទាន់ដាក់កងទេឥឡូវយើងដាក់កងសិនបងអានេះកងខ្ញុំមាន2មានទូចមួយធំមួយអានេះកងធំអាហ្នឹងយើងសម្រាប់ប៉ាក់ឈ្មោះតាហ៊ានឈ្មោះអីបានបងហើយសម្រាប់កងនេះវិញកងទូចអាហ្នឹងយើងប៉ាក់ឈ្មោះទៅមួយកងហ្នឹងយើងប៉ាក់បាន2ឈ្មោះបងក្នុងកងណាហើយនេះការតាំងបោះរបស់យើងបងតាក់ឲ្យវាទាញមកចឹងមកបោះត្រង់ចឹងមកនេះបងបោះត្រង់ចឹងហើយយើងទាញយកមកខាងក្រោមខាងក្រោមនេះបងឃើញអត់ដៃខាងក្រោមនេះកន្លែងយើងលើកជើងទានេះ
ហ្នឹងពេលនេះបងតម្លែកជើងទៀតតិចទៅហើយយើងទាញបោះឡើងលើទាញបោះឡើងលើចាំមកយើងពត់វាមកជុំទៀតគឺមានដៃមួយនៅកណ្ដាលបងទាញមកពត់វាមកជុំយ៉ាងមកឲ្យចូលដៃកណ្ដាលខាងលើហ្នឹងបានបងអានេះដូចគ្នាដែរបងមើលនេះវាមានរូបវាអញ្ចឹងយើងមើលតាមរូបវាទៅបានបងមកហើយយើងដោតចូលទៅបានហើយបងហើយនេះការដោតអំបោះចូលអីបងមិនចាំបាច់នេះទេបងគាត់មិនបាច់ចាំដោតអំបោះក៏បានក៏ប្រើអញ្ចឹងក៏បានអានេះយើងស្ទាំអំបោះទៅធម្មតាហ្មងអត់ចាំបាច់ដោតចូលទេចូលមកយើងដាក់តំណវាដើម្បីបាក់បងតោះមកនេះបងសញ្ញាត្រង់នេះយើងវិសាទៅតែបងអត់ចង់ start ទេបងចង់រេកងមើលនៅពេលដែលបងប៉ាក់លើ A ឬអីបងអាចសាកបាននេះអានេះយើងសេរីពេញស្ដាមនៅពេលយើងប៉ាក់លើ A យើងត្រូវរេចំគោលដៅ A ទេបងអានេះកន្លែងយើងរេកងបងឃើញអត់អានេះយើងរេទៅចំទិសដៅដែលយើងត្រូវប៉ាក់មកបងតែបងប៉ាក់លើស៊ុំហ្នឹងយកលើកណាត់ផ្សេងយកទៅនេះលើ A អាហ្នឹងបងបាច់សារ៉េទេធ្វើមកលើឈ្មោះមកពីស៊ុំមកគឺបានហើយដូចអញ្ចឹងតោះមកបងគិតខ្វែងចេញមកវិញមកបាននេះបន្ទាប់មកនេះបងចុចសញ្ញា start នេះដើម្បីយើងប៉ាក់ហើយបោះតាំងធួយបងអាចសេរីនៅខាងលើនេះបានបងនេះបោះតាំងធូ
វាហៅឈ្មោះនេះចូលមកឈ្មោះទៀតបង